ចែនមានផលិតផលអីប្រើឲ្យចេះស្មោះអត់មានតើអូនប្រើចេះស្មោះតើយើងស្អាតស្អាតទៅគេចេះស្មោះហើយអូនបើថាស្អាតហើយគេនៅអត់ស្មោះទៀតលែងចោលប្រលែងចោលទៅយើងត្រូវមួយទៀតនេះផលិតផលធ្វើគេស្មោះនេះលាបលេហើយរក្សារៀងសក់ស្អាតស្អាតមកក្រាស់ក្រាស់មកផុសស្រីស្រីឲ្យស្លូនស្លូនវែងវែងមកហ្នឹងហើយសម្រាប់រៀងទៅនេះមុខឲ្យស្អាតស្អាតមកហើយចាំកម្មមើលនេះសូមចែកុំខឹងឃើញគេប៊ូលីចែរឿងដើរឲ្យគេកាន់ទង្ហល់មិនចែអត់តបគេអញ្ចឹងតែស្លូតពេកហើយគេចេះអាក្រក់ណាស់អូនអ្នកចេះនឹងមកពីគាត់អត់ដឹងគាត់ចេះគេចេះគាត់ចេះឲ្យគាត់ទូហែកយកទៅគាត់ចេះខ្ញុំប្រពន្ធណាគឺឲ្យគាត់ទទួលយកប្រពន្ធនោះគាត់កាន់តែចេះខ្ញុំគាត់កាន់តែទូរែកយកគាត់កាន់តែចេះខ្ញុំគឺគាត់កាន់តែរលំរលាយពីព្រួយគេគឺរឿងហ្នឹងគឺវាតាំងពីដើមមកហើយចង់និយាយថាមិនមែនខ្ញុំតែធ្វើទេតាំងពីដើមមកឲ្យគ្រប់គ្នាឲ្យតែគេថត MV ថត់រឿងណាគឺគេធ្វើតែអញ្ចឹងទេប៉ុន្តែគាត់ថាកំហុសគឺកូនចៅខ្ញុំវាថត់ផុសតែប្រពន្ធហ្នឹងអត់មាននេះផងហើយមិនត្រូវមកជេរខ្ញុំខ្ញុំបានទៅប៉ះពាល់អីពួកគាត់សួរថាខ្ញុំទៅប៉ះពាល់អីពួកគាត់មកគាត់ត្រូវជេរខ្ញុំអ្នកដែលជេរគេហ្នឹងគឺអ្នកដែលចំណាយឈ្នានេះគេធ្វើអត់ដូចគេបានជេរយើងស្អប់គេយើងឆេញគេយើងក៏មើលគេទៅហើយមិនមែនវាជារឿងធម្មតាផងបងតាអូនវាជារឿងធម្មតាហើយមិនមែនតែបងធ្វើលើកនឹងទេរាប់ឆ្នាំមកហើយតាំងពីខ្ញុំចាញ់ផាត់ MV ដំបងប្រហែលឆ្នាំអត់4 5ឆ្នាំហើយគឺអញ្ចឹងរហូតអូនតួបើសិនជាតួឲ្យហៀមសៅហៀអីអត់បានទេអូនគ្រាន់តែគេអាចសិនគេខាត់គេអីភ្លាមគេគេចាប់នេះភ្លាមគឺគេតួអ្នកដែលគាត់កាន់តួទាំងអស់នោះគឺគេត្រូវយកទាំងហាលយកផ្លិតយកទៅបោះឲ្យតួហើយដើម្បីកុំឲ្យគេហៀញើកុំឲ្យហូរសៅហូរអីបែកសៅបែកអីជាតួទៅគេធ្វើអញ្ចឹងហើយអ្នកណាគេជេរគេទុំរែកយកទៅអ្នកឯងជេរខ្ញុំកាន់តែខ្លាំងអ្នកឯងសាបសូនរលាយកាន់តែខ្លាំងតែប៉ុណ្្នឹងទៅវាចប់អត់មានទេខ្ញុំមានបានប៉ះពាល់ពួកគាត់ទេខ្ញុំធ្វើតែខ្ញុំតែកំហុសកូនចៅខ្ញុំវាថត់ផុសអាហ្នឹងរឿងកូនចៅខ្ញុំចាជឿនគេជេរខ្រក់ខ្រក់ខ្ញុំអត់ទទួលទេដូចលោកមានពតិការអញ្ចឹងអ្នកណាគេជះកម្ដៅលើគេដល់ពេលហើយគេត្រជាក់ដូចទឹកកម្ដៅនោះវាជះទៅវិញហើយចង់និយាយចាំអូនឯងមើលបងមើលបងមានរឿងអីកើតឡើងផងហ្នឹងជារឿងធម្មតាផងបងបើសិនជារឿងហ្នឹងជារឿងថ្មីហើយផ្លាច់ស្ងាត់បងហ្នឹងបងឆ្ងល់វាមានរឿងអីម្នាក់បងវាធម្មតាហើយកាងងារហ្នឹងគឺវាតាំងពីដើមមករហូតហើយអត់មានរឿងអីត្រូវអត់មានរឿងអីត្រូវនេះហងអត់មានរឿងអីត្រូវផ្លាច់ហងអ្នកដែលគាត់អត់ដែរឃើញមិនផ្លាច់ហើយបើជេរខ្ញុំសួរថាខ្ញុំទៅបានប៉ះពាល់ម៉ែអើគាត់អត់ខ្ញុំបានទៅប៉ះពាល់ខ្ញុំជេរម៉ែអើគាត់មែនមកជេរខ្ញុំហ្នឹងព្រោះខ្ញុំធ្វើស្អីនេះឯងមុនជេរគេអ្នកណាគេជេរខ្ញុំគឺឲ្យអ្នកនឹងទទួលទៅទេវតាមានភ្នែកព្រះធរណីនិងហិញធរនេះមានភ្នែកជាន់ធរនេះពេលណាអ្នកណាជេរខ្ញុំទាំងប្រមាណសាប់សូនឲ្យសាប់ដូចទឹកកលេអ្នកណាគេជេរខ្ញុំទាំងខ្ញុំអត់ដែរបានធ្វើអីគេហ្នឹងសូមឲ្យអ្នកនឹងសាប់ដូចទឹកកលេហោស៊ីអីក៏ឡើងណាវេទនាទាំងអត់លុយហ្មងអញ្ចឹងនឹងហិញធរនេះសាក់សៃព្រោះខ្ញុំមានប៉ះពាល់ណាគេទេហើយរឿងកាត់ទាំងហាលកាត់អីកាត់អីហ្នឹងតាំងពីដើមមកហ៎មិនមែនលោកទី1ណាធ្វើចង់តាំងយូរហ៎តាំងដើមហ៎ត្រប់ឆ្នាំហើយតាំងពីដើមតែពីមុនកូនចៅខ្ញុំបាក់ផ្លិតពីមុនកូនចៅខ្ញុំបាក់ផ្លិតនៅពេលខ្ញុំថតចឹងខ្ញុំអត់ដែរដឹងទេដល់ពេលខ្ញុំថតរឿងខ្ញុំឃើញតួគេមានទាំងហាខ្ញុំក៏ឲ្យកូនចៅបន្តិចទាំងហាមកវាជារឿងធម្មតាផងខ្ញុំអត់មានរឿងអីផ្លែស្ងាត់ខ្ញុំទេប៉ុន្តែអ្នកដែលគាត់ជេរហ្នឹងឲ្យគាត់ទូរែកយកជេរខ្ញុំទាំងប្រមាណអ្នកឯងទូរែកយកទាំងអស់ចាពីព្រោះគេខ្ញុំមានបានប៉ះពាល់ម៉ែឪគាត់ឬមកខ្ញុំអត់មានបានប៉ះពាល់គាត់ទេសុំស្ទៀនជ្រាបចារាល់ថ្ងៃនេះគឺសុំតែសុខហើយសុបាយ
ផលិត MV ជូនតំណាងចាយចាយនិង fan fan ខ្ញុំឲ្យគាត់សុខចិត្តខ្ញុំអត់មានមកតប៉ះពាល់ដល់គេទេខ្ញុំសុខចិត្តណាស់រាល់ថ្ងៃនេះខ្ញុំមានក្តីសុខអ្វីដែលខ្ញុំសុខចិត្តបំផុតគឺខ្ញុំមានក្តីសុខអអ្នកច្រើនណែនចាយនឹងមានចិត្តមានតិចទេបងតែអ្នកស្រឡាញ់បងច្រើនគេកាន់តែខំបងកាន់តែរកស៊ីមានកាន់តែខ្លាំងទៅខ្លាំងទៅអរគុណច្រើនអូនអត់ដែរខ្វល់ទេអូនក្នុងចង់និយាយថាអញ្ចេះមនុស្សយើងម្នាក់ម្នាក់មិនដែរអត់មានអ្នកអត់មានអ្នកស្អប់ទេមានហើយអ្នកស្អប់នឹងសួរថាចេះយើងដែរទៅធ្វើអីគាត់អត់អត់ទេហើយអ្នកខ្លះគេដែរស្គាល់យើងផងហេតុអីមកគេស្អប់យើងអូខេមកពីអ្នកហ្នឹងគូគាត់លក្ខណៈថាគាត់មានចិត្តមួយបងប្អូនខ្ញុំមិនញ៉ៃទេអ្នកទាំងអស់គ្នាគួរតែដឹងហើយអ្នកខ្លះគេអត់ទាំងដែរស្គាល់យើងផងហើយគេមិនដែរស្គាល់មើលយើងនឹងក្រៅថាយើងនឹងមិនអីមិនអីតែមកស្អប់យើងទាំងដែលយើងអត់បានធ្វើអីគេឥឡូវសួរថាអ្នកទាំងអស់គ្នាសកវិភាគចំណុចហ្នឹងមើលមើលមនុស្សបែបហ្នឹងគឺជាមនុស្សម៉េចដែលដែរស្អប់គេស្អប់ឯងទាំងដែលគេបានធ្វើអីខ្លួនហ្នឹងណាអញ្ចឹងមនុស្សហ្នឹងគឺជាមនុស្សម៉េចអញ្ចឹងទេវតាប្រធាននេះក៏ដឹងហើយអញ្ចឹងអ្នកណាគេសាងអីបានហ្នឹងហើយបងប្អូនខ្ញុំសូមប្រាប់ហ៎ស្រុកឥឡូវមានចាំជាតិក្រោយទេស្រុកឥឡូវគឺទាន់ហំភ្លាមភ្លាមតែម្ដងខ្ញុំប្រាប់បងប្អូនកន្លែងហ្នឹងហើយមនុស្សខ្ញុំខ្ញុំមនុស្សខ្ញុំដែរទៅខ្វាយខ្វល់ទៅប៉ះពាល់ណាគេទៅមែនហ្នឹងចែបើយើងមិនតបតគឺចាប់ហើយអូនតែតបតអីទៅលោកអើយហ្វេនហ្នឹងចែសួរហ្នឹងហ្វេនចែសួរចែឆ្លើយទៅហើយមានផ្លាច់ហ៎វាមានផ្លាច់សម្រាប់ខ្ញុំចង់និយាយចែព្រោះការងារហ្នឹងមិនទុំលើណាយូរហើយទីមុនមកបក់ផ្លិតបក់កណ្ដាស់បក់អីថតចឹងណាអ្នកថតគេឲ្យនេះត្រូវមុខត្រូវអីយោមែនហើយចែខ្ញុំជួបហើយយើងមិនដែលធ្វើអីគេសោះក៏គេស្អប់យើងដែរអឺនិយាយទៅពីមុនមកគឺខ្ញុំអត់ដាក់អត់បានគិតចឹងទេប៉ុន្តែឥឡូវនេះខ្ញុំយល់ពីសង្គមមួយនេះច្រើនខ្ញុំយល់ពីសង្គមមួយនេះច្រើនទី1គឺគាត់ចង់បាន view ចង់បានឡាច់ពេលខ្លះគឺគាត់យកទៅបញ្ចូលសម្លេងគាត់យកទៅកែសាច់រឿងគាត់យកទៅសរសេរ caption ចេះចុះចេះចុះចុះចឹងណាចាឲ្យអ្នកអត់ដឹងអ្នកដែលគាត់អត់បានពិចារណាច្បាស់លាស់អ្នកដែលគាត់មានចិត្តច្នៃតិចតិចតិចផងក៏ចូលទៅជេរយើងទាំងដែលគាត់អត់ដែរស្គាល់យើងអញ្ចឹងសម្រាប់អ្នកដែលគាត់ស្គាល់យើងគឺគាត់គេជេរយើងអត់កើតទេពីព្រួយគេម្នាក់ហ្នឹងខ្ញុំស្គាល់ជេរជេរជេរអ្នកខ្លះដែរស្គាល់យើងផងអូគាត់ឃើញប៉ុណ្ណឹងអូមាននឹងជាងជែងជាងអ្នកនេះជាងអ្នកនោះយកទៅប្រៀបធៀបហេតុអីបានត្រូវប្រៀបធៀបអត់មានរឿងត្រូវប្រៀបធៀបទេចង់និយាយថាការងារផនគេចាហើយយើងដឹងអត់យើងដឹងសាច់រឿងគេអត់អ្នកខ្លះដឹងរឿងហើយយកបញ្ចេញមកអូយកទៅតែស្គាល់តែស្គាល់តែស្គាល់ដល់ពេលគេនិយាយទៅអូអញ្ចឹងទេអូអញ្ចឹងទេបើសិនជាយើងស្អប់គេយើងមិនចាំនិយាយអីទេយើងកុំទៅមើលទៅបើខ្ញុំវិញហ្នឹងបងប្អូនអរគ្នាបើខ្ញុំស្អប់គាត់ថាខ្ញុំអស់មកឃើញគឺខ្ញុំប្លុកហ្មងផេកហ្នឹងគឺខ្ញុំប្លុកចោលហ្មងខ្ញុំទៅលូកមាត់លូកកអីមនុស្សខ្ញុំហ្មងបងប្អូនអរគ្នាអញ្ចឹងបានទេវតាចេះតែជួយខ្ញុំឲ្យខ្ញុំរស់ស៊ីកាន់តែមានបងប្អូនអរគ្នាខ្ញុំនិយាយមែនខ្ញុំមិនដែរខ្វាយខ្វល់រឿងគេហ្មងមួយថ្ងៃខ្ញុំបើកភ្នែកឡើងគឺខ្ញុំស្លៀកពាក់ស្អាតបាតមួយទឹកស្អាតបាតខ្ញុំចេញទៅរស់ស៊ីខ្ញុំឡាយលក់ផលិតផលខ្ញុំធ្វើការងារផនខ្ញុំប្រចាំថ្ងៃផនខ្ញុំអត់ដែរខ្វាយខ្វល់ពីរឿងអ្នកណាទាំងអស់ចាពេលខ្លះបងប្អូនអរគ្នាពេលខ្លះមានរឿងមានរាវអីអញ្ចឹងពេលខ្លះមានរឿងមានរាវអីអញ្ចឹងណាបងប្អូនអរគ្នាបុគ្គលិកឬមួយក៏ជំនួយការអីផ្សារមកជំនួយការអីផ្សារមកឬមួយក៏អីអញ្ចឹងអត់មើលអូអត់ដឹងអញ្ចឹងអូចាចាចាខ្ញុំអត់ដែរខ្វាយខ្វល់ទេពេលខ្លះផេកអីខ្ញុំខុសចោលហ្នឹងខ្ញុំអត់ដែរខ្វាយខ្វល់ទេខ្វាយខ្វល់ហើយគឺខ្ញុំដាច់ដែរការងារច្រើនណាស់ខ្ញុំមិនមែនមានពេលទៅណេទៅវិភាគរឿងគេទេរាល់ថ្ងៃនេះខ្ញុំមិនដែរមានពេលទៅណេទៅវិភាគរឿងអ្នកណាទាំងអស់រាល់ថ្ងៃនេះសូមតែពេលខ្លះបងប្អូនអរគ្នាការងារខ្ញុំមើលបើអត់បានសពជ្រុងជ្រួយផងខ្ញុំបានមើលសពជ្រុងជ្រួយផងខ្ញុំនិយាយមែនខ្ញុំហ៎មុននឹងពេលថត MV ចេញមកបានថត MV ម្ដងសុខចិត្តចង់ងាប់ដោយសារឯគេខ្ញុំ
អាចឆ្លៀតពេលធ្វើការងារសម្រាប់ខ្លួនខ្ញុំបានច្រើនពីព្រោះគេបងប្អូនការថត MV មួយក៏ថត់អីថត់អីថត់អីគឺវាចំណាយពេលច្រើនណាស់ដូចការថត់រឿងចឹងបងអើយខ្ញុំចំណាយពេលឡើងអើយខ្ញុំឡើងខាតការងារខ្ញុំអស់ច្រើនមែនតើអញ្ចឹងមកឥឡូវហ្នឹងសុខចិត្តល្មមល្មមខ្ញុំថត់ MV វិញខ្ញុំថត់ MV ឲ្យ fan ខ្ញុំមើលចឹងណាខ្ញុំធ្វើដើម្បី fan ខ្ញុំអ្នកណាមិនមែនជា fan ខ្ញុំអ្នកណាមិនចូលចិត្តខ្ញុំអាហ្នឹងអ្នកហ្នឹងទៅតាមហ្នឹងទៅពីព្រោះគេខ្ញុំធ្វើសញ្ញាអ្នកដែលគាត់ចូលចិត្តខ្ញុំខ្ញុំចូលចិត្តមើលបងស្រីណាចាអរគុណច្រើនអូនខ្ញុំមិនដាច់ចេះលើកបាក់កកាយទេខ្ញុំមិនដាច់ចេះលើកបាក់កកាយទេអ្វីដែលខ្ញុំធ្វើកន្លងមកឬមួយក៏ខ្ញុំកំពុងតែធ្វើល្អអញ្ចឹងបើសិនជាអំពើល្អនោះវាលុបបំបាត់នៅក្នុងបេះដូងអ្នកដែលគាត់កំពុងតែជេរឬមួយក៏គាត់កំពុងតែស្អប់ខ្ពើមខ្ញុំនោះហាបាត់ហើយអញ្ចឹងឲ្យបាត់ទៅតាមនឹងចោះចាឲ្យគាត់គិតថាខ្ញុំជាមនុស្សអក្រក់ចោះខ្ញុំអត់មានចង់ឲ្យខ្ញុំជាមនុស្សល្អទេអញ្ចឹងសូមធ្វើម៉េចឲ្យសុខស្រួលរៀងខ្លួនទៅកុំប៉ះពាល់គេតែដូចខ្ញុំប្រាប់អញ្ចឹងបើសិនជាខ្ញុំគេមកប៉ះខ្ញុំច្រើនលក្ខណៈថាគេមកប៉ះខ្ញុំមុនអញ្ចឹងខ្ញុំតបហើយចង់និយាយអញ្ចឹងណាប៉ុន្តែដូចករណីមួយដែលគេហៅដូចករណីមួយដែលអូនសួរខ្ញុំមិញហ្នឹងណាករណីស្អីគេទាំងហាលទាំងអីហ្នឹងខ្ញុំអត់ចង់តបពីព្រោះវាជារឿងធម្មតាផងខ្ញុំវាជារឿងធម្មតាហើយវាមានអីត្រូវថ្មីប្លែកអីសម្រាប់តបតអីផងខ្ញុំនៅតែធ្វើធម្មតាហើយមិនអូទិញច្រឡំថាអូមានអីគេមានអ្នកដែលយកខ្ញុំទៅប៊ូលីសោចអីអីអញ្ចឹងហើយខ្ញុំឈប់អត់ទេខ្ញុំអត់មានឈប់ទេខ្ញុំនៅតែធ្វើធម្មតាពីព្រោះគេអាហ្នឹងគឺជាការងារផនកូនចៅខ្ញុំហើយគឺជាការងារផនខ្ញុំដែរពីព្រោះគេខ្ញុំថតតែខ្ញុំត្រូវបែកញើសឬមួយក៏ចាញ់ញើសមុខគឺខ្ញុំត្រូវតែធ្វើអញ្ចឹងហ្នឹងអាហ្នឹងគឺជារឿងធម្មតាអញ្ចឹងចាប់ថ្ងៃនេះទៅប្រហែលជាខ្ញុំត្រូវថតផុសរហូតដែរពីព្រោះពីមុនមកអត់ដែរថតផុសទេអញ្ចឹងបងប្អូនដឹងហើយអញ្ចឹងពីពេលនេះតទៅប្រហែលជាពេលដែលខ្ញុំថត់ MV ខ្ញុំត្រូវថត់ផុសរហូតរាល់សកម្មភាពដែលគាត់ឃើញបាញ់ដង្ហើមបាញ់អីហ្នឹងខ្ញុំឲ្យខ្ញុំថត់ឲ្យមើលហ្មងទៅពីព្រោះគេដោយសារបងប្អូនឃើញរូបហ្នឹងគឺគាត់ថាប្លែកប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំអត់ប្លែកទេពីព្រោះអីគេគឺខ្ញុំឃើញជាទូទៅហ្មងតួណាក៏ដោយគេគូគេថត់គេថត់មិនថា MV មិនថារឿងគឺគេមានអញ្ចឹងហ្មងហើយខ្ញុំទិញដង្ហើមខ្ញុំទិញតាមគេដែរចង់និយាយអញ្ចឹងណាខ្ញុំនិយាយត្រង់ហ្មងពីព្រោះអីគេតួគឺអត់ឲ្យម្សៅកកចូលមុខទេចាហើយនឹងខ្លួនគឺអត់ឲ្យចេញញើសទេអញ្ចឹងគេត្រូវការដង្ហើមបាញ់មុខហើយគេត្រូវការបកហើយយល់ទេចាអញ្ចឹងចាំពេលបើថាចង់មើលសកម្មភាពពួកគាត់សទូឆាត់សទូអីបាញ់ដង្ហើមបាញ់អីនោះបងថតឲ្យមើលឲ្យច្រើនពីព្រោះអីគេដោយសារអាហ្នឹងគឺជាការងារប្រចាំថ្ងៃផនពួកគាត់អញ្ចឹងណាហើយក៏ការងារផនខ្ញុំដែរអញ្ចឹងណាប៉ុន្តែគាត់ថាអ្នកខ្លះគឺគាត់អត់ដែរឃើញអញ្ចឹងទៅគាត់ប្លែកឯថ្មីសម្រាប់គាត់អញ្ចឹងទៅតែខ្ញុំធម្មតាអត់មានអីប្លែកថ្មីផងគ្រាន់តែឃើញចែពាក់អាវហប់ចំនួនពីបច្ចុប្បន្នអត់ចិត្តអើយដល់ពេលយើងពាក់អាវអញ្ចឹងទៅវាលែងអីវិញអត់ចិត្តណាលែងអត់សើក្តៅណាយើងទៅហាត់ថ្ងៃសើក្តៅទេសើក្តៅស្បែកខ្ញុំនិយាយមែនតិចថាជឿចុះគាត់ថាយើងវាសើឃើញរៀងនៅពេលដែលយើងឃុំស្បែកចាក់សើឃើញរៀងឯងជួពាក់ដល់ពីបច្ចុប្បន្នមកឲ្យឃើញរៀងខ្ញុំមកឲ្យពាក់អាវចេះខ្ញុំដាក់ហាត់ថ្ងៃស្រួលណាបងប្អូនអត់ក្តៅតែនតែនតែនអះដូងទៀតហើយអ្នកណាគេញ៉ាំដូចខ្ញុំខ្លាំងបងប្អូនចាឃើញអីបងប្អូនអរគ្នាចាតាប៉ែដងខ្ចីឆ្ងាញ់ណាអូនចាបើស្រក់លឿនអញ្ចឹងអាចបំផ្លាញគ្រឿងក្នុងអត់បើខុសខូចសុខភាពតើចាយហ៊ានទទួលខុសត្រូវអត់100%100%បងខ្ញុំមុននឹងដាក់ចេញលក់ឆ្លងកាត់ក្រសួងសុខាភិបាលច្បាស់លាស់ទី1ក្រសួងសុខាភិបាលគេយកទៅផលិតឲ្យអស់ហើយអត់មានផលប៉ះពាល់ដល់សុខភាពទៅគេអនុញ្ញាតឲ្យយើងលក់ទី1ទី2នេះខ្លួនខ្ញុំគឺផ្ទាល់គឺខ្ញុំញ៉ាំបងមិនឃើញមិញទេគឺខ្ញុំញ៉ាំរហូតហើយមិនមែនតែថ្ងៃនេះណាបងណាធ្វើវីដេអូក៏ខ្ញុំញ៉ាំ live ពេលណាក៏ខ្ញុំញ៉ាំរាល់ថ្ងៃនៅពេលដែលលក្ខណៈថា
នៅពេលដែលខ្ញុំលក្ខណៈថាខ្ញុំធាត់គឺខ្ញុំត្រូវការសម្រកណាចាហើយអានេះញ៉ាំទៅគឺកាត់បន្ថយការឃ្លាននិងសម្រកជាតិខ្លាញ់ជំនួយដល់សុខភាពវិញអ្នកខ្លះខ្លាញ់ច្រើនពេកធ្វើឲ្យថប់ថប់ដង្ហើមបងថប់ថប់ដង្ហើមប៉ះពាល់សុខភាពវិញទៅថាបានអ្នកណាមិនដឹងឲ្យខ្ញុំវិញពីមុនមកខ្ញុំធាត់ខ្ញុំអាសាខឹងខ្ញុំឆេវឆាវចាប៉ុន្តែក្រោយពេលដែលខ្ញុំញ៉ាំអីអេសកាត់បន្ថយសារជាតិខ្លាញ់នៅក្នុងខ្លួនចាធ្វើឲ្យខ្ញុំស្រួលខ្លួនខ្ញុំសក់ក្លោហើយខ្ញុំស្រួលខ្លួនហើយសុខភាពខ្ញុំល្អខ្ញុំហ៊ានតនីអះអាងចឹងហ្មងបងហើយខ្ញុំក៏អរគុណខមមិនបងដែរដែលបងលើកឡើងបែបនេះហើយខ្ញុំក៏សូមឆ្លើយទៅបែបពិតពិតតែម្ដងគឺខ្ញុំអ្នកញ៉ាំផ្ទាល់ហើយបងប្អូនឃើញហើយមិញនេះគឺខ្ញុំញ៉ាំខ្ញុំញ៉ាំពិតពិតខ្ញុំញ៉ាំហើយមិនមែនខ្ញុំញ៉ាំហើយអត់ទេណាខ្ញុំញ៉ាំហើយគឺខ្ញុំញ៉ាំអាហារឲ្យបងប្អូនមើលចឹងអាហ្នឹងគឺពិតពិតតែម្ដងអត់ស្រកខ្ញុំសងលុយវិញទៀត4ថ្ងៃស្រក3គីឡូផលិតផលខ្ញុំមួយមួយខ្ញុំប្រើផ្ទាល់ទាំងអស់ទាំងអស់មកនិយាយរួមព្រោះថ្ងៃនេះគឺទាំងអស់